Bonjour à tous, bienvenue sur notre chaîne Apprendre Avec Moi ស្វាគមន៍អ្នកនាងសាជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំហើយប្រហែលវីដេអូនេះគឺយើងនៅលើដំបូលរហូតតែម្ដងណាដោយសារខ្ញុំថតមេរៀនជាប់គ្នាអញ្ចឹងហើយសង្ឃឹមថាអ្នកនរគ្នានឹងបានអានក៏ដូចជាពាក្យថ្មីក៏ដូចជាការសន្ទនាថ្មីហើយคลิปនេះយើងនិយាយអំពីរឿងព្រេងណាខ្ញុំនឹងអានរឿងព្រេងហើយនឹងដាក់ជាអក្សរខ្មែរក៏ដូចជាអក្សរបារាំងនៅលើវីដេអូហ្នឹងដើម្បីអ្នកនរគ្នាស្រួលក្នុងការស្ដាប់មើលហើយនឹងបកប្រែទៅជាខ្មែរហើយស្រេចតែម្ដងអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរថ្ងៃនេះយើងនឹងរៀនហើយយើងនឹងស្ដាប់រឿងនិទានមួយដែលមានចំណងជើងថា le petite Chaperon Rouge មានន័យថាក្មេងស្រីពាក់មួកក្រហមអ្នកខ្លះអាចធ្លាប់បានអានហើយអញ្ចឹងយើងចាប់ផ្ដើមស្ដាប់តែម្ដងតោះអញ្ចឹងអ្នកនរគ្នានឹងបានស្ដាប់នៅរឿងនិទានខ្លីដែលនិទានដោយខ្ញុំបាទបុរសសង្ហាហើយយើងនឹងចាប់ផ្ដើមស្ដាប់ទាំងអស់គ្នាណា Le petite Chaperon Rouge មានន័យថាក្មេងស្រីពាក់មួកពណ៌ក្រហម Il était une fois dans un village une petite fille qui était très jolie កាលពីយូរលង់ណាស់មកហើយមានក្មេងស្រីដ៏ស្រស់ស្អាតម្នាក់នៅក្នុងភូមិមួយ Sa mère et sa grand-mère l'aimaient beaucoup ម្ដាយនិងលោកយាយរបស់នាងស្រឡាញ់នាងខ្លាំងណាស់ Un jour sa mère lui donne un petit chapeau ce chapeau de couleur rouge va très bien à la petite fille ថ្ងៃមួយលោកយាយរបស់នាងបានឲ្យមួកទូចមួយទៅនាងហើយមួកពណ៌ក្រហមនោះបានធ្វើឲ្យសម្រស់របស់ក្មេងស្រីតូចនោះកាន់តែស្រស់ស្អាត Tout le monde l'appelle le petit Chaperon Rouge ចាប់ពីពេលនោះមកអ្នកទាំងអស់គ្នានៅក្នុងភូមិបានដាក់ឈ្មោះនាងថាក្មេងស្រីមួកក្រហម Un beau matin sa mère fait des gâteaux et lui dit ព្រឹកមួយម្ដាយរបស់ក្មេងស្រីបានធ្វើនំហើយនិយាយប្រាប់នាងថា Ta grand-mère est malade លោកយាយរបស់ឯងបានឈឺហើយ Va la voir et apporte-lui un gâteau et ce petit pot de beurre ដូច្នេះចូលឯងទៅមើលគាត់ហើយយកនំក៏ដូចជាបើបន្តិចបន្តួចនេះទៅជូនគាត់ផង Le petit Chaperon Rouge part aussitôt pour aller chez sa grand-mère qui habite un autre village ក្មេងស្រីមួកក្រហមចាប់ផ្ដើមចេញដំណើរភ្លាមដើម្បីទៅកាន់ផ្ទះលោកយាយរបស់នាងដែលគាត់រស់នៅភូមិមួយផ្សេងទៀត En passant dans la forêt អំឡុងពេលធ្វើដំណើរកាត់ព្រៃ Elle rencontre Monsieur le loup នាងបានជួបនៅលោកចចក Tout noir ខ្មៅក្រឹបតែម្ដង Avec des yeux jaunes ហើយជាមួយនឹងខ្សែភ្នែកពណ៌ត្នោតពណ៌លឿងគួរឲ្យខ្លាច Le loup a très envie de la manger ហើយចចកនោះពិតជាស្រែកឃ្លានចង់ស៊ីនាងខ្លាំងណាស់ Mais il n'ose pas parce que des bûcherons coupent des arbres à côté ប៉ុន្តែគាត់បានឈប់ទៅវិញដោយសារតែមានអ្នកកាប់អុសកំពុងតែកាប់ដើមឈើនៅក្បែរនោះ Il lui demande où elle va ចចកនោះបានសួរទៅកាន់ក្មេងស្រីតូចនោះថាតើនាងតូចកំពុងទៅណា La petite fille ne sait pas qu'il est dangereux de parler avec un loup ក្មេងស្រីដ៏តូចនោះមិនបានដឹងទាល់តែសោះថា
ការនិយាយជាមួយនឹងចចកនោះគឺជារឿងដ៏គ្រោះថ្នាក់បំផុត Elle lui dit នាងក៏ប្រាប់ទៅចចកនោះថា Je vais voir ma grand-mère ខ្ញុំកំពុងតែទៅមើលលោកយាយរបស់ខ្ញុំ Je lui apporte un gâteau et un petit beurre ហើយខ្ញុំបានយកនំខ្លះនិងប៊ឺបន្តិចបន្តួចទៅជូនលោកយាយរបស់ខ្ញុំផង Est-ce qu'elle habite très loin ici ចចកនោះក៏បានសួរទៅកាន់ក្មេងស្រីនោះថាតើលោកយាយរបស់នាងរស់នៅឆ្ងាយពីទីនេះទេ Oh oui ចាមែនហើយ Répond le petit Chaperon Rouge ក្មេងស្រីនោះក៏បានឆ្លើយថាគាត់រស់នៅឆ្ងាយពីទីនេះណាស់ C'est plus loin que le moulin qui est là-bas គាត់រស់នៅឆ្ងាយមែនទែន Eh bien dit le loup ហើយបរិះចចកនោះក៏បាននិយាយថាចឹងល្អអញ្ចឹង Moi aussi je veux aller voir ta grand-mère ហើយខ្ញុំក៏ចង់ទៅមើលលោកយាយរបស់ឯងដែរតើគាត់យ៉ាងម៉េចទៅហើយ Je m'en vais pas ce chemin et toi ខ្ញុំនឹងដើរទៅតាមផ្លូវនេះហើយចុះអ្នកឯងវិញទៅតាមផ្លូវណា Tu prends cet autre chemin អ្នកឯងដើរផ្លូវមួយនោះទៅអញ្ចឹង Nous verrons que arrivera la première ចង់ដឹងមើលថាអ្នកណាទៅដល់ផ្ទះលោកយាយរបស់ឯងមុន Le loup arrivé le premier à la maison de la grand-mère il frappe tuk tuk មិនយូរប៉ុន្មានបរិះចចកបានទៅដល់ផ្ទះរបស់លោកយាយមុនក្មេងស្រីមួកក្រហមហើយក៏បានគោះទ្វារ Qui est là ណាគេនឹងលោកយាយរបស់នាងបានសួរ C'est votre petite fille គឺចៅស្រីរបស់លោកយាយបរិះចចកបានឆ្លើយទៅកាន់លោកយាយចាស់នោះ En mettant la voix petite Chaperon Rouge ហើយបានបន្លំនៅសំឡេងដូចក្មេងស្រីពាក់មួកក្រហមនោះអញ្ចឹង Je vous apporte un gâteau et un petit pot de beurre ខ្ញុំបានយកនៅនំបន្តិចបន្តួចហើយនឹងប៊ឺបន្តិចបន្តួចមកជូនលោកយាយ La bonne grand-mère qui est dans son lit crie au loup Entre ma fillette ចូលមកចៅស្រីសំឡាញ់ចូលមកចៅស្រីសំឡាញ់ Le loup ouvre la porte បរិះចចកបានបើកទ្វារចូល Se jette sur la vieille dame et la mange aussitôt ហើយបានលោតទៅលើស្ត្រីចំណាស់រួចក៏បរិភោគគាត់បាត់ទៅ Car il attendre le petit Chaperon Rouge ក្រោយមកបរិះចចកបានរងចាំក្មេងស្រីពាក់មួកក្រហម Le petit Chaperon Rouge ouvre la porte មួយសន្ទុះក្រោយមកក្មេងស្រីពាក់មួកក្រហមបានបើកទ្វារផ្ទះរបស់លោកយាយរបស់នាង Le loup la voit entrer បរិះចចកបានឃើញនាងចូលមក Il se cache sous la voiture et lui dit ហើយគាត់ក៏បានពួននៅក្រោមភួយហើយនិយាយទៅកាន់ក្មេងស្រីតូចថា Pose la gâteau et le petit pot de beurre sur la table ចៅស្រីទុកនំហើយនឹងដុំប៊ឺតូចៗនឹងនៅលើតុចុះ Et viens te coucher avec moi ហើយមកគេងជាមួយយាយណាចៅ Le petit Chaperon Rouge se déshabillait et va se mettre dans le lit ក្មេងស្រីពាក់មួកក្រហមបានដោះសម្លៀកបំពាក់របស់នាងហើយទៅគេងនៅក្នុងគ្រែ Elle est très étonnée de voir ce drôle de grande dame ក្មេងស្រីពាក់មួកក្រហមមានការងឿងឆ្ងល់នៅពេលដែលឃើញលោកយាយរបស់នាងមានសភាពធំធាត់ជាងមុន
en chemise de nuit ហើយស្ថិតនៅក្រោមការហើយគាត់ស្លៀកពាក់នៅអាវស៊ូមីគេងយប់ Elle lui dit grand-mère que vous avez le grand bras លោកយាយហេតុអីក៏ដៃលោកយាយធំម្ល៉េះ pour t'embrasser ma petite fille ដៃធំនឹងដើម្បីអោបចៅឲ្យបានកក់ក្ដៅ grand-mère pourquoi vous avez de grandes chambres លោកយាយហេតុអីក៏លោកយាយមានជើងធំធំម្ល៉េះ pour mieux courir ដើម្បីរត់ឲ្យលឿនណាចៅ en disant ces mots le méchant loup se jette sur la petite fille et la mange និយាយបណ្ដាមិនទាន់ទាំងចប់អស់ពាក្យផងបុរសចចកដល់កំណាចបានលោតឡើងលើក្មេងស្រីតូចនោះហើយស៊ីនាងខ្ទេចតែម្ដងអញ្ចឹងបន្ទាប់ពីអ្នកទាំងគ្នាស្ដាប់នៅរឿងខ្លីរឿងនិទានរបស់ជនជាតិបារាំងដូចមកដែលមានចំណងជើងថា le petite Chaperon Rouge ក្មេងស្រីមួកក្រហមសង្ឃឹមថាអ្នកទាំងអស់គ្នាបានយល់ក៏ដូចជាបានដឹងអំពីសាច់រឿងនេះហើយនៅក្នុងរឿងនេះគឺគេឲ្យ moralité មានន័យថាការអប់រំខ្លីនៅខាងចុងរឿងរបស់គេហ្នឹងគឺ les loups et le plus animaux sont les plus dangereux អញ្ចឹងមានន័យត្រង់ថាសត្វចចកគឺជាសត្វដែលគ្រោះថ្នាក់បំផុតណាគឺជាសត្វដែលសាហាវបំផុតបើយើងប្រៀបធៀបទៅនឹងមនុស្សវិញគឺគេចង់សម្ដៅថាបើសិនជាយើងមិនស្គាល់មនុស្សនឹងទេមិនដែលស្គាល់ទេយើងកុំគួរជជែកជាមួយកុំគួរទុកចិត្តណាគឺប៉ុណ្្នឹងឯងនៅក្នុងការអប់រំនៅក្នុងរឿងនេះអញ្ចឹងដោយពេលវេលាមានកំណត់យើងចែកផ្លូវគ្នាទៅនឹងណា Au revoir merci ហើយអរគុណមែនតើសម្រាប់ការចំណាយពេលស្ដាប់រឿងនិទានមួយនេះហើយសង្ឃឹមថាការកម្មវិធីនេះនឹងដំណើរការទៅមុខទៀតបើសិនជាអ្នកនរគ្នាចូលចិត្តខ្ញុំនឹងផលិតជាคลิปនឹងដើម្បីឲ្យអ្នកនរគ្នាបានមើលហើយនឹងបានស្ដាប់អញ្ចឹងយើងអស់ហើយពេលវេលាយើង Au revoir merci à bientôt